ស <lad> ិស្សដ <day> ៃអ <lý> ញ្ចឹងមកយើងមកមើល usage មកការប្រើប្រាស់របស់ពាក្យទាំង4មាន shall should will ហើយនិង would តើយើងប្រើនៅក្នុងកលេសនាឲ្យបានត្រឹមត្រូវមែនថាយើងប្រើប្រាស់តាមនឹងគឺវាបានត្រឹមត្រូវរយទៅហើយប៉ុន្តែសម្រាប់អ្នកដែលសិក្សាបានស្ í ជ្រៅគាត់នឹងឆ្ងល់ប្រសក៏បានអានបានឃើញបានឮគេប្រើទៅ ចឹងមានការឆ្ងល់ថាតើ he រៀងពេលខ្លះ does so will ពេលខ្លះ does so shall ពេលខាងដើមមិញមិញជឿបាននិយាយថា i ហើយនិង v គឺប្រាំមួយសល់ឬ a is it u uh, v day ហ្នឹងគឺប្រែជាមួយនឹង will ចុះពេលខ្លះគាត់ឃើញ i និង v ប្រែមួយនឹង will ឬ a is it prayer, so, okay. okay. right, you with then ប្រើជាមួយនឹង shall ចានឹងមកពីអីអូខេតោះជួបគ្នាអូខេឥឡូវយើងមកមើល shall ហើយនឹង will ការប្រស shall និង will បាទកន្លែងនេះគឺយើងប្រើផ្ទុយជាមួយនឹងត្រឹមស្ដីដែលយើងបានរៀនខាងមុនដាលកាលណាយើងប្រើទៅគឺវាបង្ហាញអំពី ការ promise មានន័យថាការសន្យាហើយនិង determination ការតាំងចិត្តអូខេការតាំងចិត្តឬកាសន្យាតាមពិតពាក្យទាំងពីរនេះມັນគួរយកមកទាំងពីរអឺមួយណាបើផ្នែកយើងគឺក្នុងអារម្មណ៍របស់យើងគឺស្ដែងគ្នាមានន័យថាបើយើងសន្យាតាំងចិត្តបើយើងតាំងចិត្តគឺមានលក្ខណៈមួយជាលក្ខណៈសន្យាអញ្ចឹងវាស្ទើរតែដូចគ្នាអញ្ចឹងកាលណាយើងយក I have a will to pray to me a will in the British English huh? I have a will to pray me a will that is <tries> also in the act of organizing or the act of renunciation for example for example I will okay you leave it but you renounce that I will teach you to run so what is it I will pay you back tomorrow okay i will pay you back tomorrow i will pay you back tomorrow and I mean you promise កាលខ្ញុំនិយាយគឺខ្ញុំ promise ជាអត់ប្រាថ៍ i shall pay you back tomorrow i shall pay you back tomorrow ខ្ញុំនឹង បងលុយឲ្យនាងវិញថ្ងៃស្អែកតែនឹងយើងអាចនឹងមិនបង់ទៅណាតែកាលណាយើងប្រាប់ I will pay you back tomorrow អានឹងមានតែយើងតាំងចិត្តថាយើងនឹងសងគេវិញឬក៏យើងសានីយ៉ាថាយើងនឹងសងគេវិញ I will ខ្ញុំនឹងតែយើងប្រកណ័តប្រែនឹងឯងខ្ញុំនឹងឬក៏យើងអាចប្រាប់ថាខ្ញុំសានីយ៉ាថែមបន្តិចក៏បាននេះដោយសារនៅពិចបាត់នេះខ្ញុំសានីយ៉ាថានឹង បងនឹងសងលុយនែវិញនៅថ្ងៃថ្ងៃសែភេបែនេះប្រែថាម៉េចហឹមភេបែប្រែថាម៉េចភេបែប្រែថាសងត្រឡប់បតវិញបតស្នងអីអូខេអញ្ចឹងអឺអញ្ចឹងជួយគាត់ឡើងអ வை ទៅជាការប្រាចឹង we will visit you tomorrow អូខេ we will visit you tomorrow យើងនឹង តែលេងតែឯងថ្ងៃស្អែកអានោះជាការសន្យាជាការតាំងចិត្តអូខេ we will help you យើងនឹងជួយណាយអញ្ចឹងដល់ការតាំងចិត្តចុះបើសិនយើងប្រើ can i អានឹង v ឬ a ផ្សេងទៀតសល់ទាំងប្រមាណហ្នឹងបើយើងប្រើមួយនឹង sol អូខេមានទៅជា you Okay. ចុះយើងមើលមកកន្លែងនេះបើសិនជាយើងការការយើងប្រើអាផ្សេងទៀតគេមានតែយើងប្រើអឺបច្រាស់ច្រាស់គ្នាទៅតាមច្បាប់ដែលយើងប្រើទៅដើមនោះគឺវាបង្ហាញពី determination Okay, ដើមច្រាស់ហើយវិញយូហ៊ីស៊ីអ៊ីត dey ធរនេះពឬកនាមអ្វិយចណពុអ្វិយចណនោះប្រើជាមួយនឹងសំទោ pray with a song okay pray with a song a nung keu bengkhaing pi determination or grammar you shall study harder okay a nung bengkhaing ta ne ai nung seksa o kan da khlang la he he shall study harder she shall study harder it shall study harder okay ចា៎វានឹងខំប្រឹងរៀនតទៀត they shall study harder ពួកគេនឹងប្រឹងរៀនកាន់តែខ្លាំងចឹងនេះគឺជាចការតាំងចិត្តឬក៏ជាកសនសនីយាអូខេចឹងនេះគឺជាមួយចំណុចអឺតកតក្នុងការប្រើ shall ហើយនិង will កាលណាយើងប្រើបិច្រាស់គ្នាទៅវិញទៅរយមួយប្រធានបិច្រាស់គឺវាមាននៃ សម្រាប់ determination regarding promises Okay you got it Let's move on បាទអញ្ចឹងបន្តជាមួយ solving មាញ់មិញគឺយើងចំណុចទី1ដែលយើងនិយាយខាងដើមនោះគឺទាក់ទងនឹងការប្រាសតាមច្បាប់4របស់ British ពីពីមុនហ្នឹង Okay preciseng lê តើឡើយមើល general មានថាអ្វីដែលគេប្រើខ្លាំងមែនតើណាគេប្រើជាទូទៅហើយប្រើជាប្រចាំប្រចាំថ្ងៃរបស់យើងបដឲ្យអញ្ចឹងនេះគឺសំខាន់អញ្ចឹងសំឡេងសំខាន់ណា Okay សំខាន់គឺ shall គឺយើងអាចប្រើនៅក្នុងទម្រង់ polite call request ការស្នើសុំដែលមានលេខគូសំការស្នើសុំដែលមានលេខគូសំស ਾਲ lain គឺសំដៅទៅលើការប្រើជាមួយនឹង i ហើយនិង v ដែរចាំដូចខ្ញុំនិយាយពីខាងតាំងពីតម្រងកន្លងថាក្នុងការប្រើលើនេះគ្រប់ប្រធានទាំងអស់គឺយើងប្រើជាមួយនឹង will អញ្ចឹងណា យើងស្ទើរតែប្រើហើយសอลប៉ុន្តែដល់ពេលទៅគេមានលក្ខណ្ឌមានតែករណីលើលែងមួយថាសอลអាចយកមកប្រើបាននៅក្នុងការប្រើអង់គ្លេសបែប modern អូខេ modern english usage គឺញ៉ៃប្រសល់បានប៉ុន្តែសอลកន្លែង modern english usage ហ្នឹងគឺយើងប្រើសម្រាប់តែការស្នើសុំបែបគួសុំបែបសុភាពរៀបសារអូខេតើយើងប្រៃអីមិនថា okay យីមើលមកកន្លែងនេះមើលរឿងនេះមួយសណារយជននេះមួយអានេះគឺភៀមកញ៉ាំមកហូបអាហារទៅនៅកន្លែងហាងហើយគាត់ញ៉ាំច្អាតទៅហើយឃើញអ្នកបម្រើមក solve we pay the bill okay solve we pay the bill solve we pay the bill okay solve we pay the bill នេះគឺ solve we pay the bill please okay អាហ្នឹងគឺគាត់និយាយទៅកាន់ waiter គាត់និយាយតកាន់ weather អញ្ចឹង weather គាត់ទៅលើអញ្ចឹងគាត់នឹង yes yes test មកដែរមួយទៅ yes please wait a moment អញ្ចឹងទៅអូខេ weather អាចឆ្លើយ yes please wait a moment អូខេគាត់ទៅយកគាត់ទៅគិតបញ្ជីមកហើយយកអឺ bill យកវិក័យបាត់មកឃើញតម្លៃទៅគាត់គិតទៅ បို the... ့ដកកូនចាក់ទៅតែត្រូវគាត់បងលុយទៅចឹងនេះគឺជាស្នើសុំគាត់និយាយបែបនេះគឺគាត់ស្នើសគាត់គាត់សុំបងលុយអូខេហ្នឹងគេហៅ poly request ឬក៏យើងនិយាយថា case solve start ណាស់យេ solve start ណាស់ហ្នឹងគឺយើងស្នើសុំថាទៅអាចចាប់បានលើបានទេទៅយើងអាចចាប់បានលើបានទេកន្លែងនេះយើងអត់ប្រែថានឹងទេហ្នឹងអានេះអាចប្រែថា okay more like could okay shoot អញ្ចឹងទៅអញ្ចឹងកន្លែងនេះអត់ប្រែថានឹងទៀតទេអានេះអាចប្រែថាអាចឬក៏តើអាចឲ្យអញ្ចឹងទៅណាអាហ្នឹងការប្រែប៉ុន្តែអឺជាការប្រើប្រាស់គឺយើងការយើងនិយាយបែបហ្នឹងគឺសំដៅទៅលើការស្នើសុំ nason thua ve 1 dai mien lekhana chia ka ku som okay okay ja so pan ta ka ku som ni keu jeung pra tae chuea nang patthian i hai nang v te okay i hai nang v te chos Okay. ចុះបើសិនជា shall ប្រែជាមួយនឹង a ផ្សេងទៀតទៅជា he see her and it តើវាមានន័យយ៉ាងម៉េច? End up klein ញ៉ៃញ៉ៃនេះ។ Okay. ចុះ shall ប្រែជាមួយនឹង he see it klein klein នេះអននិយាយលើ you ទៅណាអននេះអត់មាន you ទេទៅលើ he see it ហើយនឹង they piece day តើកន្លែងត្រូវក៏យើងអាចយល់ថា third person អូខេសម្រាប់បរោះសពនេះបរិស័ទបរិទទី3ទាំងឯងហើយនិងពយហុវិច្ឆនៈហ្នឹងតើ shall កន្លែងនេះមានន័យយ៉ាងម៉េចវិញអូខេ shall ប្រើមួយឯងហើយនិង v គឺលក្ខណៈផល ্লাই រីខ្វេសការស្នើសុំនៅបែបគួសហ្នឹង just shall ប្រើជាមួយនឹងបរិទទី3វិញតើមានន័យយ៉ាងម៉េច មានដាក់ដឹងហ៎បាទក្លែងគឺយើងប្រើសម្រាប់បាទ ប៉ុចシャルប្អូនប្រើជាមួយទាំងអស់នេះទាំងអស់នេះប្រើជាមួយនឹងស ਾਲ គឺសម្រាប់ការប្រើប្រាស់លក្ខណៈផ្លូវច្បាប់ឬក៏ជាបတ်បញ្ញត្តិបတ်បញ្ជាណាមួយដែលយើងស្េជាផ្លូវការឧទោសស្េនៅលើកិច្ចសន្យាកុងត្រាសយៗហ្នឹងអូខេសម្រាប់មេធាវីឬក៏អ្នកធ្វើការផ្លូវច្បាប់គាត់ក៏ដឹងច្រើនហើយអញ្ចឹងការប្រើប្រាស់តើប្រើយ៉ាងម៉េច then got prayer ជាមួយនឹង psal uthe ha code ha party a shall pay the bill to party b at the end of each month okay at the end of each month អញ្ចឹងអាព្យកិ៍កមានឬកព្យកិ៍ A នឹងត្រូវបងលុយគេកន្លែងយើងប្រែត្រូវបងលុយត្រូវបងវិក័យប័ត្រឬក៏បងហ្នឹងត្រូវបងវិក័យប័ត្រតោះឲ្យព្យកិ៍ B ឬព្យកិ៍ទីព្យកិ៍កខនៅរៀងរាល់ចំការអូខេនៅរៀងរាល់ចំការអញ្ចឹងកន្លែងនេះគេមិនប្រាស់វេលទេអូខេ ឬក៏យាយប្រម៉ាស់បើតែមិនសូវជាផ្លើកាប៉ុន្មានទេអាហ្នឹងដូចជាជំរុញពេចសម្រាប់ការប្រើ shall ទៅវាជាត្រូវទៅត្រូវតាមគួនច្បាប់នៃការប្រើប្រើភាសាអង់គ្លេសតាមបែបផ្លើកាឬក៏យាយអាចដាក់សញ្ញាមួយទៅ student shall not come to school ព្រោះ student Shall not go to library okay shall not go to library er uh, after 5 pm អញ្ចឹងទៅ okay អាហ្នឹងសាច់យើងបង្កើតជា regulation បង្កើតជាច្បាប់ឬ rule ហ្នឹង okay អញ្ចឹងហ្នឹងគឺជាការប្រើ shall អញ្ចឹង shall ជាមួយនឹង iv ហើយ shall ជាមួយនឹង he see it they clear okay Okay let continue បាទយើងបន្តទៀតឥឡូវតើតឹង predict Okay predict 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 Okay predict ឬក៏ prediction ទៅណាកាការទស្សន៍ទាយការប្រមាណមើលការប្រមាណមើលទៅខាងមុខ Okay បើសិនយើងចង់ទស្សន៍ទាយណាមួយដែរ moment tense គឺមានតែប្រម៉ាល់មើលទៅខាងមុខនោះដែលមានលក្ខណៈមួយទេជាលក្ខអឺដែលមានដំណះណាងគឺយើងអាចប្រើ will អូខេកម្មុនយើងបានរៀន can could ណាហើយអឺខ្ញុំសួរបាននិយាយអំពីជាប់ទៅនឹង will បន្តិចដែរមិនអញ្ចឹងណាដែលថា will តើតែមានលក្ខណៈមួយថាបើយើងប្រើ will គឺយើងមានភាពច្បាស់លាស់នៅក្នុងខ្លួនរបស់យើងអូខេ ហើយរឿងនេះវានឹងកើតឡើងវធនិយាយថាបាទើបនឹងការសួរថាតើនឹងគេប្រាថ្នាតែជាមួយនឹងប្រោះអឺទី1ទី2រត់ទេបាទី1ទី2ក្នុងការព្រេឌិកសំទោសថាទី1ក្នុងក្នុងការព្រេឌិកក្នុងក្នុងការធ្វើការទូទាយណាយើង តែទៅទីខ្លួនឯងបានប៉ុន្តែយើងគិតថាវាមិនស្អាតជា logic វាមិនស្អាត symmetric អញ្ចឹងទេ uh will claim predict នេះគឺយើងប្រើចាប់ដោះទី2ប្រុសទី3ទៅអញ្ចឹងឧទាហរណ៍ it will rain tomorrow ហើយវានឹងភ្លៀងហើយស្អាតមានតែយើងមានការជឿជាក់ហើយយើងអាចយើងទស្សន៍ទាយថា it will rain tomorrow នៅពេលយើងមានការជឿជាក់នៅខាងខ្លួនយើងទៅយើងអាចនិយាយពិតចឹង um you will fall down okay you will fall down you will fall down អានឹងកាលណាយើងយាយអញ្ចឹងអ្នកឯងនឹងនឹងនឹងដួលយ៉ាងនេះយាយអាចអាចឃើញមានលក្ខណៈអ្វីមួយជាអំណះនោះទៅយើងយើងមានធ្វើឲ្យយើងមានអារម្មណ៍ខ្លាំងអញ្ចឹងឧទាហរណ៍ថា you will like it okay you will like it okay you will like it you will like it ណៃនឹង នឹងចូលចិត្តវានែនឹងចូលចិត្តវាអាហ្នឹងគឺយើងយើងមានការ predict ប្រហែលយើងបានដឹងថាគាត់នឹងចូលចិត្តស្អីហើយបើថាគាត់ចូលចិត្តអឺសាច់អាំងឬក៏ barbecue អញ្ចឹងទៅអូខេអឺយើងនិយាយពីពលនេះរឿង barbecue អញ្ចឹងផ្លាប់ផ្លាប់ផ្លាប់ទៅពេលហ្នឹងយើងជែកប្រាប់គាត់ថាអូខ្ញុំចង់គាត់នឹងនិយាយថាគាត់ចង់សាច់អញ្ចឹងយើងអាចនិយាយថាអូយ៉ា please core you will like it 9ទៅនឹងទៅហើយនឹងចូលចិត្ត okay okay អានឹងគឺគឺជាការការទូទាយ will predict okay អញ្ចឹងយើងបន្តទៅការប្រើប្រាស់មួយទៀតតើតងនឹង shoot ហើយនឹង put តតយើងមើលមូតលើការប្រើ wood okay wood គឺជាអាចប្រាដែលយើងនិយាយទៅលើ prob probability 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 នេះតើវាអាចកើតឡើងអូខេវាអាចកើតឡើងវារៀងអូខេរៀងស្ដៀង likely អញ្ចឹងណាហាក់ដូចជាអញ្ចឹងពាក្យទាំងហ្នឹងគឺជាអឺវាអាចនឹងកើតឡើងអញ្ចឹងនិយាយខ្លាញ់ខ្ញុំប្រែថាអាចនឹងអញ្ចឹង cosmic អាហ្នឹងអឺ មាននានាប្រែបានល្អក៏សុំចែកលេខផងមកហើយតែអ្វីដែលខ្ញុំនិយាយកន្លែងនេះគឺមានថាវាវាជាការវាជាលក្ខណៈនៃនៃនៃអស៊ី4ហ្នឹងគឺអាចប្រែថាអាចនឹង probability អឺ it would trend it would trend ចាំហ្នឹងតែកន្លែងនេះมัน mean mean និយាយនៅក្នុងអតីតកាលរបស់ will ទៅណាកន្លែងនេះគឺសំដៅទៅលើ present plus future តន្ទលើបច្ចុប្បន្នកាលឬក៏សញ្ញាអនាគតជិតជិតយើងនេះអូខេអនាគត in the near future អនាគតជិតជិតនេះអញ្ចឹងយើងអាចនិយាយថាយ៉ាងម៉េចអូខេនិយាយថា it would rain soon it would rain soon អូខេ it would rain soon okay we we អាចនឹងភ្លៀងច្បាស់ៗ we អាចនឹងភ្លៀងច្បាស់ៗតែបើកាលណាយើងនិយាយ wood មានន័យថា a a a កាដែលអាចនឹងភ្លៀងគឺវាមានន័យថាវាវាកម្រិតនៅក្នុងការជឿជាក់របស់យើងកាលណាយើងនិយាយទៅវានិយាយដូចហ្នឹងយើងនិយាយចោលនេះ it today is going to rain it's cloudy um អ umno so yeah maybe okay. okay. it would it would trend soon yeah maybe it would trend soon okay ចឹងយើងអាចនិយាយនិយាយអញ្ចឹងទៅមានន័យថាយើងអាចមានជំនឿហើយអាចគ្រប់ត្រូលពីអបរប័តឬក៏ពុទ្ធានបត្តិឬក៏រឿងដែរនិយាយទៅខាន់ដាម៉នហ្នឹងទេអាហ្នឹងបានយើងនិយាយនិយាយអញ្ចឹងឬវាអាចនិយាយថា due to the tourist would come back soon due to the tourist would come back soon បានឯងគិតថាទេចនអាចនឹងវាតឡប់មកវិញដូច្នេះសូវរਿពតរਿពតអញ្ចឹងទៅអញ្ចឹងនោះគឺជាការប្រើប្រាស់វូតគឺប្រប probability ចុះអូខេយើងតਾមួយទៀតទៅ step of pin ន okay. េះ Okay. ចឹងខ្ញុំមើលទៅលើការប្របះ shoot shoot អ្វីខ្ញុំនិយាយកន្លែងនេះគឺសំដៅទៅលើការបើកប្រាស់នៅក្នុងពេលបច្ចុប្បន្នណាប្រស shoot គឺជាអតីតកាលរបស់សល់អញ្ចឹងហ៎បសល់ប្រយ ਾਇ មិចនៅក្នុងអនាគតកាលបើយើងនិយាយពីរឿងអតីតកាលទៅអាចនឹងកើតឡើងបើថាវាវាអាចវាបានកើតនឹងឬក៏វាបានកើតនឹងយើងប្រើ shoot ទៅក្នុងអតីតកាលប៉ុន្តែអ្វីខ្ញុំលើកកន្លែងទាំងពីរកន្លែងនេះគឺសំដៅទៅលើការប្រើយកពាក្យទាំងពីរនេះប្រើនៅក្នុងបច្ចុប្បន្នកាល ដែលតើទូពេញលេងជា modal អូខេ modal ណាតាវាប្រែមកនេះប្រែថាគួរតែគួរតែអូខេគួរតែអឺ present next future អញ្ចឹងអានេះគឺមានបើយើងនិយាយជាអង់គ្លេសថា state opinions state opinion state មានន័យថាពរនេឬក៏នយោជន៍អំពីឬក៏រៀបរាប់ឬក៏ពរនេអំពីគំនិតអូខេអារម្មណ៍តើគំនិតរបស់យើង វ okay. ាយ៉ាងមិនបាច់អូខេអញ្ចឹងគាត់តែនេះគឺវាបើយើងនិយាយទៅគឺវាស្រាលជាង mast អូខេ land អញ្ចឹងតែ គឺវាវាវាទោចជាងវាស្រាលជាង must ព្រោះអានឹងក្នុងវិសងលេទៅណាខ្មែរយើងបកប្រាទៅដឹងមក must នឹងប្រែត្រូវតែរីឯនេះគួរតែមួយជាកតបកិច្ចមួយគឺជាកិច្ចការមិនអញ្ចឹងណាហើយកតបកិច្ចគឺ must រីឯ should គួរតែវាកូនជាចែកកិច្ចការធ្វើកបានមិនធ្វើកបានចាំតានេះគឺអង់គ្លេសគេថា state of opinion opening,

Oh the museum so amazing a lot of information we should go and see it you should see it okay ចំណងគឺជាការប្រប្រាស់ should នៅក្នុងបច្ចុប្បន្នកាលសម្រាប់ state opinion okay you got it clear បាទយើងតើបញ្ចប់ជាមួយនឹង would ហើយនឹង should ນະកាន់ clear បីសាច់មួយអូខេបាទកាន់ដកគ្រឿទៀតហើយហើយហ្នឹងក៏ជាចំណងមួយដែលបងអាចធ្វើឲ្យអ្នកខ្លះក៏កាន់តែចង់រៀនវេយាករណ៍ឡេតតទៅទៀតអូខេតែអ្នកខ្លះហ្នឹងក៏វល់វល់ដែរបាទអញ្ចឹងឲ្យដូចខ្ញុំថាអញ្ចឹងបើចេះបានទាំងអស់នេះក៏ចេះបើមិនចេះបានទេសើអត់ទុសិនទៅ ថ្ងៃຫນ້າមកខ្ញុំតាមានប្រយោជន៍សម្រាប់អ្នកទាំងគ្នាយកជាអឺទុនធានដើម្បីឲ្យយកជាប្រភពនៃការស្រាវជ្រាវសិក្សាស្រាវជ្រាវនេះអូខេអញ្ចឹងខ្ញុំបង្កើតជាឃ្លីបនេះដើម្បីនឹងជាជាប្រភពដើម្បីនឹងយើងវិលតឡប់មកវិញនៅក្នុងថ្ងៃថ្ងៃຫນ້າមួយដែលយើងចង់ចង់ចង់ដឹងអូខេអញ្ចឹងយើងមកមើលមកពីយុ2នេះបាទ if you had studied at a kc school you would have improved your english a lot okay if you had studied at a kc school you would have improved your english a lot ម៉ានីម៉េតម្លៃតបស្ន្ជានឹងឯងបានសិក្សាអូខេសន្ជាឯងបានសិក្សានៅសាលាមកជាម្ដងកម្ពាងកូនហ្នឹង a kc ឯង អឺនឹងបានពន្រឹងភាសាអង់គ្លេសណែឯងច្រើនហើយអូខេនឹងឯងឯងនឹងនឹងបានពន្រឹងភាសាអង់គ្លេសណែឯងបានច្រើនហើយអូខេអញ្ចឹងកន្លែងនេះមានន័យថាបើសិនជាណែឯងបានរៀនបើបានរៀនទេអត់ទេណាអញ្ចឹងព្រោះថាបើសិនអូខេបើសិនបើសិនឯងបានរៀនអញ្ចឹងមានន័យថាអត់ហើយណែឯង នឹងនឹងបានពន្រឹងវាសងលែងអញបានច្រើនហើយអញ្ចឹងបានពន្រឹងទេមានអានរឿងមកបែបណាបើអត់បានរៀនហ្នឹងមិនចឹងចឹងហ្នឹងក៏អត់ដែរហ្នឹងហើយអញ្ចឹងអ្វីដែលគួរឲ្យចាំករងទាំងនេះគឺ would have បូកជាមួយនឹង past participle អញ្ចឹងយើងត្រូវចាំករងនេះ would have បូកជាមួយនឹង past participle អានេះគឺជា imaginary okay pass imaginary okay អញ្ចឹងតម្រងនេះជាងគំតណេះខ្លះគេក៏លូតទៅរួចហើយថាតាប្រយោគនេះចូលក្នុងតម្រងអីអូខេតែអ្នកខ្លះក៏មិនទាន់ដែរបើមិនទាន់ដែរនៅជាមួយខ្ញុំអូខេ you you would have improved your english a lot កាលណាយើងប្រើកន្លែងប្រើ clear បែបនេះ អាប់ណែប្រាប់អយុបែបនេះទម្រងបែបនេះ would would have បូកជាមួយនឹងកិរិយាសព្ទក្បត់ទី3អានឹងគេយើងនិយាយអំពីការសមលសម័យពីអតីតកាលតាំងតែងនឹងបានបរឹងកសាងឃ្លេសឯងច្រើនដែរប៉ុន្តែកាលណាយើងនិយាយអញ្ចឹងគឺ we អាចបានបរឹងទេកាលណាយើងនិយាយប្រែមានន័យថាយុគនជាការសមលសម័យថាយើងនឹងបាន ពន្យល់ពិសាំងនៃរបស់យើងប៉ុន្តែការដែលយើងនិយាយទៅនឹងបានពន្យល់ពិសាំងរបស់យើងនោះតាមពេលទៅគឺកាន់តែកាលស្មោះស្មែជាក់ស្ដែងគឺយើងអត់បានពន្យល់ទេយល់វិញខ្ញុំនិយាយខ្លីហើយយើងមើលមកទី2ចឹងដឹងឯណា wood would have ពួកមួយនេះគេសັບក្នុងទី3ទី2 if he had learned english before he should have known a kes school បានស្គាល់គាត់បានរៀនភាសាលើពីមុនគាត់គួរតែបានស្គាល់អូខេអានេះគួរតែបានស្គាល់អានេះ past state task of pin នេះគឺពលនាមពីអឺអឺនាមពីពលនាមអំពីគំនិតនៅក្នុងអតីតកាលកាលហ្នឹងគឺប្រយោគហ្នឹងគឺជាការពលនាមអំពីគំនិតនៅក្នុងអតីតកាលនេះមានន័យថាម៉េចបើសិនជាគាត់បានរៀនបានរៀននៅភាសាអង់គ្លេសពីមុនគាត់គួរតែបានគាត់ស្លាខ្ញុំដុលកំងកោឲ្យនេះមានន័យថា តែមានជាស្ដែងគឺនៅក្នុងអតីតកាលគាត់អត់បានរៀនភាសាអង់គ្លេសទេអញ្ចឹងបានគាត់ក៏អត់បានក៏មានអត់មានរៀននៅត្រកូលស្គាល់សឡាចាំដឹងយ៉ាងដែរប៉ុន្តែបើសិនជាគាត់បានរៀនវិញគឺគាត់បានចូលស្គាល់អញ្ចឹងកាលណាយើងសរសេរបើយកបែបនេះគឺមានថាគាត់អត់បានអត់បានអត់បានស្គាល់ឯង ចុះយើងយើងក៏នៅមានកំណត់ថា If he had learned English before he should have known AKC If he had learned English before he should have known AKC AKC school If he had learned English before he should had known AKC school Okay ហើយយើងក៏គិតនៅក្នុងកូសក៏ហើយយើងគិត យើងក៏នៅមើលចេញគណនិតរបស់យើងទៅណាយើងក៏នៅមើលចេញគណនិតរបស់យើងទៅតែពីអតីតកាលហ្នឹងដែលថាវាអាចនឹងកាត់ឡើងប៉ុន្តែវាអត់កាត់ឡើងទេវាគួរតែកាត់ឡើងប៉ុន្តែវាអត់កាត់ឡើងទេអូខេអូខេវានឹងនឹងកាត់ឡើង តែជាស្ដាញ់គឺអត់អត់បានកាត់ឡើងទេអូខេអានេះវាគួរតែកាត់ឡើងតែជាស្ដាញ់វាអត់បានកាត់ឡើងទេឃើញអញ្ចឹងហ្នឹងគឺជាអឺអឺការប្រសូត have known អញ្ចឹង should have known ពាក្យមួយទៀតគឺ could have known could have known ក៏ដូចគ្នាដែរអូខេ could have known យើងអាចជំនួសជំនួស កន like, yes, ្លែងនេះតាខូតអាវុធនេះវុដទៅជិះខូតវិញទៅឬក៏ឬក៏ម៉ៃជិះរួមម៉ូដែលណាដែលមានតម្រងទី2មានដូចជាអឺមម៉ៃគេមកវាមែនហ្នឹងចឹងយកម៉ៃបាន can to could may ទៅម៉ៃយើងយកមក real will ទៅ would shall ទៅ suit ហ្នឹង យកអាអតីតកាលអតីតកាលវាមកប្រើកន្លែងហ្នឹងទៅអញ្ចឹងទៅនិយាយពាក្យហ្នឹងវាជាការសម័យសម័យវាជាការគិតប៉ុណ្ណឹងទេតាមពិតវាអាចនឹងកាត់ឡើងប៉ុន្តែវាអត់បានកាត់ឡើងទេចੰហ្នឹងយើងនិយាយពាក្យអតីតកាលតែយើងចង់និយាយថាវាគួរតែកាត់ឡើងវាអាចនឹងកាត់ឡើងអឺវានឹងកាត់ឡើងប៉ុន្តែជាស្ន័យអត់កាត់ឡើងទេគឺយើងស្េ would háp, would have would មួយគេសັບផ្ទងទី3អញ្ចឹងគេសັບផ្ទងទី3ហ្នឹងគឺអត់មានការកើតឡើងអីទេតោះបីយើងទៅក្នុងពីយោគស្រប់លក្ខណៈជាស្រប់អញ្ចឹងក៏បានគ َي ងតាមពីយោគទាំងនេះពីយោគបែបនេះគេហៅថាស្អីគេតម្រងបែបនេះគឺមាន if clause អានេះគឺមាន clause 2ទី1 if clause ហើយនឹង main clause if clause ហើយនឹង main clause main clause គឺនៅខាងនេះ a pinyin you would have improve your english alone នេះយើងស្ដាប់បានពេញលេងណានៅក្នុងคํา that main clause តែនេះអត់អត់អត់ដល់ if if you study at a kc school បើយើងនិយាយប៉ុណ្្នឹងអត់ពេញទេយើងត្រូវការស្អីមកជួយចឹងមានคําមួយខ្លីណាចឹងមានត្រូវការປະយោគមួយទៀតឬក៏ឃ្លាຫນាមួយទៀតមកជួយវាដើម្បីបំពេញនៃចឹងនៅคําថាអនុប្រយោគអូខេឬក៏អនុប្រយោគ if ជាកន្លែងថា subordinate Okay subject net net class ហើយន uh, uh, េ hat, ះ main class ហើយក okay. ារសរសេរគេបែបនេះគឺ subject បូកជាមួយនឹងបូកជាមួយនឹង had បូកជាមួយនឹង verb 3 Okay បូក verb 3គេត້ອງទី3ហ្នឹង subject បូកជាមួយនឹង had បូកជាមួយនឹង verb 3ហើយ bla bla បញ្ចប់មក clear ហើយមាន subject បកជាមួយនឹង wood ឬក៏បកមួយ wood ឬ wood ឬកไมឬក shoot នឹងបកជាមួយនឹង have ហើយបកជាមួយនឹង v3 ឬក៏ past participle នឹងអានឹងគេហៅថាគេហៅថា sir conditional tense ឬក៏ sentence Okay regular sentence Sente said conditional tense regular sentence ជាងនេះគឺជា uh unreal past conditional and real past conditional គ an, ឺ and untrue past conditional គ uh, ឺ ល uh, ក bà uh, ្ខខណ្ឌក៏មានពយោគបែបលក្ខខណ្ឌក៏មាន if ហ្នឹងគេថាបើសិនឯងឃើញឃើញខាងឡើងគេថាឃើញខាងឡើងដើមដើមដើមដងហ្នឹងបើឡើងបែបបាន10អញឲ្យ3អញ្ចឹងអាហ្នឹងគេថាលក្ខខណ្ឌអញ្ចឹងហ្នឹងអឺលក្ខខណ្ឌហ្នឹងក៏យងប្រើវាមានពាក្យ if ហើយនឹងវិនហ្នឹងអូខេអញ្ចឹងសរុបមកគឺសម្រាប់អឺ shall should will would គឺកបោះកបាយហើយ lend on ហើយអញ្ចឹងទាំងជ្រើទាំងរិះមានទាំងអស់ចេះសន្យុបសង្ឃឹមថាអឺវិសាសាស្ត្រលលស្រ័យដែលចូលចិត្តឬក៏ត្រូវការភាសាអង់គ្លេសដើម្បីយកទៅប្រើប្រាស់ហ្នឹងនឹងបានយកវីដេអូនេះទៅជាមានប្រយោជន៍អូខេអញ្ចឹងអរគុណយើងជួបគ្នាទៅក្នុងវីដេអូលើកក្រោយទៀតបាយបាយ Oh, oh,